ហើយយើងធ្វើដំណើរពីភ្នំពេញមកដល់កំពង់សោមរយៈពេលខ្ទង់3ម៉ោងហើយការធ្វើដំណើរនឹងមានជួបឧបសគ្គអីខ្លះដែលយើងបានរៀនសូត្រតាក់ទងនឹងការធ្វើដំណើរបាទបាទលោកគ្រូយើងជិះមកហ្នឹងយើងទី1នៅផ្លូវពេជ្រហ្នឹងយើងវិញផ្លូវបាទវិញផ្លូវមកតង់ហើយមកដល់ផ្លូវលបឿនលឿនហ្នឹងយើងមានបញ្ហាតិចជួយលើបញ្ហាឡានដូចវាវាបែកបដាងអញ្ចឹងដោយសារតែមានបញ្ហាទៅយើងបដូរ schedule ភ្លាមតែគាត់ថាវាបានបរៀនខ្ញុំវាបានបង្រៀនបញ្ហាវាអាចបរៀនខ្ញុំឲ្យចេះដោះស្រាយបញ្ហាឲ្យយើងរួមគ្នាគិតតែយើងដោះស្រាយបែបម៉េចអញ្ចឹងទៅនិយាយធ្វើឲ្យយើងមានគំនិតមានហៅថាមានស្មារតីខ្លាំងជាងមុនអូខេបាទអរគុណអញ្ចឹងយើងត្រៀមខ្លួនក្នុងការទៅត្រៀមក្នុងការជួសទស្សនកិច្ចនៅកំពង់ផែបន្តិចបាទឥឡូវជាស្ថាន CEO កម្មរបស់វិជាស្ថាន CEO បង្វឹកអ្នកដឹកនាំធុរកិច្ចនិងធនធានមនុស្សកម្ពុជាតាមរបៀបធ្វើការងារជាក់ស្ដែងដើម្បីឲ្យពួកគេមានអត្តចរិតការងារត្រូវជំនាញការងារខ្លាំងពិតប្រាកដនិងជោគជ័យក្នុងអាជីពនិងអាជីវកម្មអស់ពីសក្តានុពលវិជាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានចំណូលខ្ពស់ក្នុងវ័យ30ឆ្នាំ